សម្ដេចថាប្តីហ៊ុនម៉ាណែតកាប់សរសើរនឹងចូលរួមអបអរសាទរក្លឹបបាល់ទាត់ប្រខ័នរាជស្វាយរៀងដែលទទួលបានជើងឯករងពាន AFC Challenge League ក្លឹបប្រខ័នរាជស្វាយរៀងគឺជាតំណាងឲ្យប្រទេសកម្ពុជាប្រកួតក្នុងពាន AFC Challenge League ដោយបានធ្វើការប្រកួតជម្រុំជាច្រើនដំណាក់កាលនិងឈ្នះជាបន្តបន្ទាប់ជាមួយនឹងបណ្ដាក្លឹបបាល់ទាត់ផ្សេងៗទៀតនៅក្នុងតំបន់មុននឹងឈានទៅដល់ការប្រកួតវគ្គឯកប្រវត្តិនេះដែលនេះគឺជាមោទកភាពសម្រាប់ប្រទេសកម្ពុជាលើវិស័យកីឡាបាល់ទាត់បើទោះបីជាមិនទទួលបានលទ្ធផលវិជ្ជមាននៃការប្រកួតវគ្គផ្ដាច់ព្រាត់នេះកាលពីម្សិលមិញក៏ដោយជាមួយគ្នាសម្ដេចថាប្តីហ៊ុនម៉ាណែតក៏សូមថ្លែងអំណរគុណដល់គ្រប់កីឡាករគ្រូបង្វឹកក្រុមការងាររួមទាំងថ្នាក់ដឹកនាំរបស់ក្លឹបប្រខ័នរាជស្វាយរៀងទោះបីជាមិនអាចក្លាយទៅជាជើងឯកក្នុងពាន AFC Challenge League ប៉ុន្តែទាំងកីឡាករគ្រូបង្វឹកក្រុមការងាររួមទាំងថ្នាក់ដឹកនាំបានខិតខំអស់ពីកម្លាំងកាយចិត្តក្នុងការប្រកួតប្រជែងរហូតដល់ទីបញ្ចប់ហើយការចាញ់ឬឈ្នះគឺជារឿងធម្មតានៅក្នុងការប្រកួតកីឡាបន្ថែមពីនេះសម្ដេចធិបតីក៏បានសូមថ្លែងអំណរគុណដល់អ្នកគាំទ្ររួមទាំងប្រជាពលរដ្ឋទាំងអស់ដែលបានចូលរួមគាំទ្រយ៉ាងពេញទំហឹងបូករួមទាំងអ្នកដែលបានចូលរួមគាំទ្រដល់ទីតាំងប្រកួតចំនួន 51,610 នាក់និងអ្នកដែលបានចូលរួមគាំទ្រតាមគ្រប់រូបភាពនិងគ្រប់ទីកន្លែងដែលហាការនេះនឹងកាន់តែជំរុញវិស័យកីឡាបាល់ទាត់កម្ពុជាឲ្យកាន់តែមានការរីកចម្រើនបន្ថែមទៀតទៅកាន់តែខ្ពស់លើសីលធម៌គុណធម៌នៃស្មារតីកីឡាយ៉ាងខ្ជាប់ខ្ជួន